អង្គការ UNICEF ប្រចាំនៅកម្ពុជាជំរុញឲ្យឪពុកម្ដាយនាំកូនស្រីអាយុ9ឆ្នាំទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺមហារីកមាត់ស្បូនដោយឥតគិតថ្លៃនៅតាមមណ្ឌលសុខភាពឬសាលារៀនក្នុងប្រទេសកម្ពុជាលោក Ravisha Omugali អ្នកជំនាញផ្នែកសុខភាពរបស់អង្គការ UNICEF ប្រចាំនៅកម្ពុជាប្រាប់ VOA កាលពីថ្ងៃច័ន្ទថាជំងឺមហារីកមាត់ស្បូនជាជំងឺដែលត្រូវបានហៅថាឃាតករលាក់មុខនិងជាជំងឺមហារីកលំដាប់ទី4ដែលកើតឡើងញឹកញាប់ជាងគេលើពិភពលោកហើយនៅកម្ពុជាជំងឺមហារីកមាត់ស្បូនកើតលើស្ត្រីគ្រប់វ័យនិងមានចំនួនច្រើនជាងគេលំដាប់ទី2ក្នុងចំណោមជំងឺមហារីកផ្សេងទៀតបើតាមលោក Ravisha Omugali អង្គការ UNICEF បានជួយគាំទ្ររដ្ឋាភិបាលកម្ពុជាក្នុងការផ្គត់ផ្គង់និងចែកចាយវ៉ាក់សាំងតាមមណ្ឌលសុខភាពដោយបង្កើតឲ្យមានយុទ្ធនាការផ្តល់ការចាក់វ៉ាក់សាំងដោយឥតគិតថ្លៃដល់កុមារីអាយុ9ឆ្នាំព្រមទាំងបានចូលរួមលើកទឹកចិត្តឲ្យឪពុកម្ដាយនិងអាណាព្យាបាលនាំកូនស្រីដែលមានអាយុ9ឆ្នាំទៅទទួលការចាក់វ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនតាមសហគមន៍ជាដើមលោក Ravisha Omugali ថ្លែងជាភាសាអង់គ្លេសនិងប្រែសំរួលជាភាសាខ្មែរថាបច្ចុប្បន្នយុទ្ធនាការក្នុងការជំរុញឲ្យកុមារីអាយុ9ឆ្នាំទៅទទួលវ៉ាក់សាំង HPV នឹងធ្វើឡើងនៅចន្លោះខែសីហាដល់ខែតុលាឆ្នាំ2024បន្ទាប់ពីយុទ្ធនាការនេះបញ្ចប់វ៉ាក់សាំងនឹងនៅតែមានការផ្តល់ជូននៅតាមមណ្ឌលសុខភាពទូទាំងប្រទេសវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូននេះផ្តល់ជូនដោយឥតគិតថ្លៃចំនួន1ដូសសម្រាប់ក្មេងស្រីដែលមានអាយុ9ឆ្នាំប៉ុណ្ណោះសម្រាប់ក្មេងស្រីដែលមានអាយុលើសពីនេះត្រូវពិភាក្សានៅមណ្ឌលសុខភាពបន្ថែមនេះបើតាមការផ្សាយលើទំព័រ Facebook អង្គការ UNICEF ជំងឺមហារីកមាត់ស្បូនជាជំងឺដែលបង្កឡើងដោយការឆ្លងវីរុស Papilloma Virus របស់មនុស្សនិងហៅថាជាវីរុស HPV វីរុសនេះអាចការពារបានតាមរយៈការចាក់វ៉ាក់សាំង HPV ដល់ក្មេងស្រីដែលមានអាយុចន្លោះពី9ទៅ14ឆ្នាំព្រោះនៅវ័យនេះវ៉ាក់សាំងមានប្រសិទ្ធភាពខ្ពស់និងអាចការពារពួកគេបានបើតាមរបាយការណ៍របស់អង្គការសុខភាពពិភពលោកនិងអង្គការ UNICEF ប្រចាំនៅកម្ពុជាជំងឺមហារីកមាត់ស្បូនមានករណីថ្មីទូទាំងពិភពលោកចំនួន660,000ករណីនិងករណីស្លាប់ចំនួន350,000ករណីក្នុងឆ្នាំ2022នៅកម្ពុជាជំងឺមហារីកមាត់ស្បូនមានករណីថ្មីចំនួន1,135ករណីនិងករណីស្លាប់ចំនួន643ករណីជារៀងរាល់ឆ្នាំក្នុងយុទ្ធនាការផ្តល់ការចាក់វ៉ាក់សាំងផ្សេងៗនៅតាមសាលារៀនក៏មានការផ្តល់ជូនវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនដល់ក្មេងស្រីដែលមានអាយុ9ឆ្នាំដោយឥតគិតថ្លៃផងដែរតួយ៉ាងនៅសាលាបឋមសិក្សាវត្តចាស់ក្នុងស្រុកកងមាសខេត្តកំពង់ចាមកុមារីណេតអ៊ីអ័រប្រាប់ VOA ថានាងសប្បាយចិត្តក្រោយពេលទទួលបានវ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនកុមារីអាយុ9ឆ្នាំរូបនេះថានាងបានដឹងពីអ្នកគ្រូរបស់នាងពីជំងឺមហារីកមាត់ស្បូនថាជាជំងឺកាចសាហាវហើយការចាក់វ៉ាក់សាំងនេះនឹងអាចជួយជីវិតនាងបាននៅថ្ងៃអនាគតវាផ្ដល់ផលប្រយោជន៍ដល់ជីវិតយើងនៅពេលដែលយើងធំឡើងអត់ឲ្យកើតជំងឺនោះអ្នកស្រីផានាងនាយិកាសាលាបឋមសិក្សាវត្តចាស់ក្នុងស្រុកកងមាសខេត្តកំពង់ចាមប្រាប់ VOA ថាសាលាបឋមសិក្សាវត្តចាស់មានសិស្សសរុប403នាក់ក្នុងនោះសិស្សស្រីមានចំនួន201នាក់សិស្សស្រីដែលទទួលបានការចាក់វ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនមានចំនួនសរុប21នាក់នាយិការូបនេះបន្ថែមថាជំងឺមហារីកមាត់ស្បូនជាជំងឺមួយដែលកាចសាហាវហើយការផ្ដល់វ៉ាក់សាំងនេះមានសារៈសំខាន់ខ្លាំងនិងអាចជួយជីវិតក្មេងស្រីពីការប្រឈមជាមួយជំងឺមហារីកនេះពេញមួយជីវិតក្នុងការចាក់វ៉ាក់សាំងនេះវាមានសារៈសំខាន់ខ្លាំងណាស់ជាពិសេសចំពោះសិស្សស្រីហ្នឹងអាចការពារនៅជំងឺដូចជាមហារីកមាត់ស្បូនជំងឺនេះវា
ាសាហាវរដ្ឋាភិបាលកម្ពុជាបានចាប់ផ្ដើមយុទ្ធនាការផ្ដល់ជូនការចាក់វ៉ាក់សាំងការពារជំងឺមហារីកមាត់ស្បូនជាលើកដំបូងដល់កុមារីដែលមានអាយុ9ឆ្នាំនៅខែតុលាឆ្នាំ2023ដោយមានក្មេងស្រីដែលបានទទួលវ៉ាក់សាំងនេះចំនួនជាង14ម្នាក់សម្រាប់ឆ្នាំ2024យុទ្ធនាការនេះធ្វើឡើងក្នុងខែសីហារហូតដល់ខែតុលាដោយនឹងផ្ដល់ជូនវ៉ាក់សាំងការពារជំងឺមហារីកដល់ក្មេងស្រីដែលមានអាយុ9ឆ្នាំជាង16ម្នាក់រីឯការពីរាជធានីភ្នំពេញនាងខ្ញុំសាដាវី VOA